របៀបនៅក្នុងការទាញវីដេអូផ្សេងៗក៏ដូចជាបទចម្រៀងបាទក៏ដូចជារូបភាពបាទពី account Facebook របស់យើងបាទដើម្បីយើងយកមកទុកប្រើប្រាស់ឬក៏ផុសនៅក្នុងបណ្ដាញសង្គមផ្សេងៗអញ្ចឹងណាបាទយើងចូលមកកាន់ account Facebook របស់យើងអញ្ចឹងមកបាទបាទបន្ទាប់មកអ្នកនរគ្នាបាទ scroll រកវីដេអូណាមួយដែលអ្នកនរគ្នាចង់ទាញយកអញ្ចឹងណាបាទឥឡូវខ្ញុំដើររកវីដេអូណាមួយបាទបង្ហាញជូនទៅដល់អ្នកនរគ្នាបាទជាឧទាហរណ៍នឹងតែម្ដងឥឡូវរកវីដេអូណារៀងឡយនេះសិនបាទនេះវីដេអូគេឧទាហរណ៍ថាខ្ញុំចង់ទាញយកវីដេអូមួយបាទរកវីដេអូអត់ឃើញអញ្ចឹងវិញឧទាហរណ៍ថាខ្ញុំចង់បានវីដេអូមួយនេះចុះណាបាទអញ្ចឹងអ្នកនរគ្នាបាទចុច share ហ្នឹងមកចុច share ហើយបន្ទាប់មកអ្នកនរគ្នាមើលមកខាងក្រោមរកពាក្យថា copy link យើង copy link ហ្នឹងមកបាទបាទបន្ទាប់មកយើងចុចថយអស់មកណាបាទចុចថយអស់អ្នកអ្នកនរគ្នាចូលមកកាន់ Google Chrome ណាបាទចុចចឹងមកបាទយើងចុចពាក្យថា Chrome បាទចុចពាក្យថា Chrome ចឹងមក OK បន្ទាប់មកបងប្អូនអ្នកគ្នាវាយពាក្យថា Facebook download បាទ Facebook download វីដេអូអញ្ចឹងវាបង្ហាញនេះ Facebook download វីដេអូអ្នកនរគ្នាចុចលើវាចឹងមកបាទបន្ទាប់មកអ្នកនរគ្នាបាទរអ្នកនរគ្នា scroll មកមកមើលខាងក្រោមនេះបាទអញ្ចឹងអ្នកនរគ្នាបាទមើលមកខាងក្រោមដែលគេដាក់ថា Facebook video download ណាបាទ video download online បាទ download Facebook video អ្នកនរគ្នាចុចលើវាចឹងមកបាទបន្ទាប់មកអ្នកនរគ្នាបាទមើលអាកឡោនដែលកំពុងតែ load សញ្ញាហ្នឹងអ្នកនរគ្នាចុចចុចវាជាប់ណាបាទហើយ paste link ដែលយើង copy មិញមកណាបាទ paste យើងចុចជាប់ហើយយើងចុចពាក្យថា paste ហ្នឹងមកបាទបន្ទាប់ពី paste ហើយវាចូល link នៅក្នុងហ្នឹងណាបាទអញ្ចឹងយើងចុចពាក្យថា download ហ្នឹងមកនៅខាងស្ដាំដៃនេះបាទចុចពាក្យថា download ចឹងមកបាទអត់ទាន់ចប់ទេអ្នកនរគ្នាបាទបាទបន្ទាប់មកអ្នកនរគ្នាវាបង្ហាញនៅទម្រង់បែបនេះអ្នកនរគ្នាមានអញ្ចឹងវាបង្ហាញឲ្យពីចំណុចផងដែរគេដាក់ download video in normal quality, download video in HD quality អាពីចំណុចនេះអ្នកនរគ្នាចង់ជ្រើសរើសយកមួយណាក៏បានដែរណាបាទអាកន្លែងខាងលើហ្នឹងគឺយើង download វីដេអូគុណភាពធម្មតាអញ្ចឹងណាបាទហើយខាងក្រោមគឺយើង download វីដេអូបែប HD បាទគុណភាពវាច្បាស់ណា HD អញ្ចឹងខ្ញុំយកពាក្យថា download វីដេអូធម្មតាអញ្ចឹងណាបាទខ្ញុំចុចយកលើបាទចុចចឹងហើយបងប្អូនកុំឲ្យធ្វើទៀតណាបាទបងប្អូនរងចាំបន្តិចសិនទៅណាបាទអញ្ចឹងវាវាវានឹង download ឲ្យឡើយយើងចុចថយអញ្ចឹងណាបាទបាទអញ្ចឹងវាកំពុងតែ download ណាអ្នកនរគ្នាបាទមើលបងប្អូនមើលមកខាងលើណាបាទអញ្ចឹងវា download ឲ្យណាបាទអញ្ចឹងយើងចុចចុចចេញថយអស់មកយើងដើម្បីយើងទៅមើលវីដេអូដែលយើង download មិញណាបាទយើងចូលមកកាន់ gallery បាទ OK នេះដែលនេះគឺជាវីដេអូដែលយើង download មិញណាអ្នកនរគ្នាបាទអញ្ចឹងវាចូលមកក្នុងអាល់ប៊ុមរូបថតរបស់យើងក៏ដូចជាវីដេអូរបស់យើងផងដែរអ្នកនរគ្នាបាទអញ្ចឹងរបៀបនៃការយើង download ទាញយកវីដេអូក៏ដូចជារូបភាពក៏ដូចជាបទចម្រៀងក៏ដូចជាមេរៀនណាមួយអ្នកនរគ្នាចង់ download ចង់ទាញយកមកមើលបាទអ្នកនរគ្នាអាចទាញយកតាមរបៀបហ្នឹងណាបាទយើងអត់ពិបាក down នៅ app ផ្សេងៗសម្រាប់យើងធ្វើការ download នោះទេអញ្ចឹងសូមអរគុណបាទ។